ផលិតកម្ម Green Moon Green Moon Production អូអាឡៃដីខេតស្ទឹងត្រើយបងសិនចំបែងមានគេប្រឆេងជីវាគឺញូរុងលោតទេធីតាគេចង់ប្រាថ្នាអូនជាគូក្រងតែចិត្តបងមិនអាចទ្រាំបានឃើញគេទន្ទ្រានគេចង់ឆ្លៀនពីនោះលោកងគេមិនលងស្ទើគៀងពេញដងយំថ្ងៃសើមងនំនួនបើប្រន់ពីស្រីអូអាឡៃសៀមផាងស្ទឹងត្រែងបងអើយបងមិនព្រមឡើយអើយអូនទៅគេទួងមួយជុំហ៊ានបងត្រូវស្លាប់ក៏ព្រមដែរមិនអាចអើយអូនទៅគេព្រោះតែក្តីស្នេហ៍ពេញព្រៀងបេងគូស្ទឹងត្រែងបងងាយរៀមបានធូរស្បើយពេលស្ដាប់ចំឡើយពេញដូអូនថាមិនអាចទៅណាចោលបងទុនហេសេគុំនាងជាសាសីស្នេហ៍យើងយំបងស្ទឹងត្រែងបងបងមិនព្រមឡើយអើយអូនទៅគេទួងមួយជុំហ៊ានបងត្រូវស្លាប់ក៏ព្រមដែរមិនអាចអើយអូនទៅគេព្រោះតែក្តីស្នេហ៍ពេញព្រៀងបេះដូងស្ទឹងត្រែងបងងាយរៀមបានធូរស្បើយពេលស្ដាប់ចំឡើយពេញដូអូនថាមិនអាចទៅណាចោលបងទុនហេសេគុំនាងជា
ียสะสีสนายเยอะGreen Moon Production ผลิตกรรม Green Moon Green Moon Production ลืมดิ่งตื้อตื้อสีปื้อบ่มพลิ้งรู้จังตัวปีนิ่งตุยสรลังบ่งคงปีបងធ្លាប់តែរឹងរូដឹងអូនតែពេលនេះបងបែកជ្រីទុំគួគុំហុងធ្វើខុសពីមុនធ្ងន់ណាស់លឺអូអនុសាទឹកនេត្រាត្រូវធ្លាក់លើបងគុំបងបងគឺមូលអងអូនលែងប្រោះនេះសូមសារភាពបងខុសពិតទុកអោកំបងក្លាបានទេអោយបងបានកែប្រែជាថ្មីទូជាត្រូវអោយបងសង្ស័យហើយលើគូប្រុសបងសុំត្រឹមពាក្យលើកលែងទុំបងសុំដងឈុំស្អប់ធ្វើបងតើធ្វើបានទេស្នេហ៍ស្នងបងសុំបងនឹងការគ្រាមុនអូនឈឺចាប់ទុកអកំបងក្លាបានទេអើយបងបានកែប្រែជាថ្មីទោះជាត្រូវអោយបងសង្ស័យហើយលើគូប្រុសបងសុំត្រឹមពាក្យលើកលែងទុំបងសុំដងឈុំស្អប់ធ្វើបងតើធ្វើបានទេស្នេហ៍ស្នងបងសុំបងបងណានឹងមួនបងសូមនំបី
ងចិនបងបែកិនអានិតចិត្តស្ងូវល់វិញមកណានឹងនួនបងសួរណំបីស្តេចអូននៅពីជួបគ្នាម្ដងទៀតហើយបាទខាងណានិតស៊ីណាប្អូនកានេះណាប្អូនអឺឆៃហៀងណាបាទអឺស៊ីណាច្រៀងបានល្អសំឡេងធ្ងន់ហើយអឺចេះដាក់មនុស្សចេតនាបានល្អណាអឺចំណែកអឺឆៃហៀងអឺប្អូនច្រៀងចង្វាក់ភ្លេងនេះបានល្អដូចគ្នាគ្រាន់តែថាអឺសំឡេងរបស់ប្អូននៅស្រាលដោយសារអឺប្អូនច្រៀងចុងដាតអូនច្រៀងចុងដាតហើយដល់ពេលអញ្ចឹងអឺមីក្រូហ្វូនទាំងពីរនាក់ហ្នឹងគឺនៅក្នុងឡាញតែមួយគឺបើកវ៉ូលីមស្មើគ្នាបានន័យថាអឺឡាញតែមួយនៅក្នុង FM តែមួយយើងបានន័យថាសំពេក្រូទាំងពីរនាក់ដែលច្រៀងជាមួយគ្នាហ្នឹងគឺបានន័យថាវ៉ូលីមស្មើគ្នាអញ្ចឹងបានន័យថាអឺហេតុអីបានគេច្រៀងលឺប្អូនច្រៀងអត់លឺអញ្ចឹងដោយសារសំឡេងយើងស្រាលដូច្នេះអញ្ចឹងមកខ្ញុំតែងតែអឺដាស់តឿនសម្រាប់បេក្ខជនទាំងអស់ឲ្យត្រូវចេះកាន់មីក្រូឲ្យសេរីត្រឹមឲ្យត្រូវមាត់និងឲ្យចេះផ្ទៀងស្ដាប់សម្លេងរបស់យើងឲ្យធៀបជាមួយនឹងភ្លេងតើវាស៊ីមេទ្រីមួយគ្នាហើយឬនៅណាហើយមួយទៀតអឺប្អូនច្រៀងនៅខ្វះមនុស្សចេតនានៅឡើយណាអូនណាអូនអឺដោយសារបច្ចុប្បន្ននេះប្រហែលជាអាចថ្មីសម្រាប់អូនដែរដូច្នេះប្អូនទើបតែហាត់ចឹងអឺដាក់មនុស្សចេតនាអត់ទាន់ដល់ហើយនឹងព្យាយាមកុំឲ្យច្រៀងនៅចុងដាតតើច្រៀងនៅចុងដាតវាអាចអឺកលាស់កលាស់ទៅវាអាចទៅជាពាក្យខ្លះវាអាចអឺទៅជាតលាន់ណាដូច្នេះអឺព្យាយាមរកសម្លេងខ្យល់ពីក្នុងពោះមកទើបសម្លេងយើងបានធ្ងន់ល្អណាអឺគួរតែហាត់ប្រានទៅវិញនេះជាបទពិសោធន៍បន្តិចទូសម្រាប់ខ្ញុំណាជូនពរបងអូនសំណាងល្អទាំងពីរអ្នកបាទ Green Moon Production ផលិតកម្ម Green Moon Green Moon Production ក្បួនកែមិនឡើងមិនដែលយុត្រជាស្ដប់ប្រពន្ធស្ដីព្រមដាស់ទឿនបែប្រណិតកើនអង្គខ្លួនសងហាចែក្ដីស្រលគ្នាអើយប្រពន្ធឈឺក្រំគ្រាគ្រុនក្តៅរងាអាយកាពេលដែលអស់លុយពីខ្លួនតបដឹងថាគ្មានអ្នកណាជួយគ្រួសាររបស់បងទេប្រពន្ធអើយបើទ្វីអើយបង
សូមចូលទៅផងនឹងណាមីមេក្តីម្នាក់នេះដឹងខ្លួនខោសូមអួតលើទុំបានទេបងសូមកែខ្លួនសាជីថ្មីរពុនល្អអើយត្រពុនបងលើកលែងទោះអើយបងម្ដងបងចង់តបស្នងសូមទឹកនេស្រីបងស្បត់ឲ្យខ្សែសងខាជីវាមានថ្មីសូមប្រណីបងផងណាអូនទុំបានទេបងសូមកែខ្លួនសាជាថ្មីត្រពុនល្អអើយត្រពុនបងលើកលែងទោះឲ្យបងម្ដងបងចង់ទប់ស្នងសូមទឹកនេស្រីបងស្បត់អកស្័យសងខាបើក្មុំជីវាមានថ្មីសូមប្រណីបងផងណាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមកម្មវិធីយើងតែម្ដងបាទបាទដូច្នេះយើងចាប់ផ្ដើមជាមួយនឹងកម្មវិធីវគ្គផ្ដាច់ប្រវត្តិរបស់ផលិតកម្ម Green Moon បាទជួបជាមួយនឹងគូទី1របស់យើងគឺបេក្ខជននិតស៊ីណាជួបជាមួយនឹងបេក្ខជនសឹងផាយុទ្ធបាទបកស្រាយនៅចម្រៀងបទរួមគ្នាគឺបទដែលមានចំណងជើងថាកណ្ដាលរាត្រីបាទសូមសំឡេងទៀតដៃជូនដល់បេក្ខជនរបស់យើងទាំងអស់គ្នាមួយម្បាបាទសូមអរគុណបាទសូមវិនិច្ឆ័យដូចតទៅបាទស្រីហានឹងបង
្លោបានខ្លាយឆ្នោតបងហើយនឹងអូចោបងរំភើរៀបត្រីស្ងាត់សូនចាំចោលុយលឿនឆ្ងាយបន់តិចម្ដង
្រែសាវាចោលស្នេហាឡើអត់ទេបាទសូមអរគុណដល់បេក្ខជនទាំងពីររូបដែលបានបកស្រាយបទចម្រៀងយ៉ាងពីរោះបាទនៅពេលនេះផងដែរបាទសូមទុកទូនីតិនេះជូនគណៈមេប្រយោគបាទគាត់ជាអ្នកសម្រេចទៅលើសមត្ថភាពនិងសម្លេងរបស់បេក្ខជនរបស់យើងបាទសូមអញ្ជើញមកសួស្ដីបងប្អូននឹងពីរនាក់បាទសួស្ដីបងពេលនេះពីរលក្ខណៈរំភើបហើយនឹងភ័យមែនទេភ័យមានជំនឿចិត្តខ្លួនឯងហ៎មានបងហើយអត់មានហាមយំតែលក្ខណៈហាមយំនេះគឺវគ្គវគ្គបច្ចកប៉ុណ្ណាអត់អីមែនតែតាមអារម្មណ៍បងគឺចង់ឲ្យជួបទាំងអស់ហ្មងអនុស្សាវរីយ៍មានគ្នាច្រើនហើយបាទបងដាច់បាយដាច់ទឹកដែរហ្នឹងតែនេះកម្មវិធីគេតម្រូវចឹងហើយចឹងបងអូនបងប្រុសនិតស៊ីណាជាមួយនឹងសឹងផាយុទ្ធបាទបាទសំឡេងបងអូនទាំងពីរគឺល្អដូចគ្នាណាតែក៏បងសុំចូលរួមសោកស្ដាយចំពោះបងអូនប្រុសសឹងផាយុទ្ធមូលហេតុដោយសារតែប្រាំងប្អូនប្អូនធ្វើឲ្យសើបបានល្អបាទប្អូនជ្រៀងទី1ទី2ជាមួយគ្នាម្ដងអសងនេះគឺបងពិបាកដាក់បន្ទុកពិបាកបាក់សម្រាប់ហ្នឹងតែដល់ប្រាំងប្អូនគឺប្អូនជ្រៀងនៅស្ទើរអឿនកតុយកតុយអត់រលូនដូចគេបាទចំណុចខ្វះខាតប្អូនកន្លែងហ្នឹងឯងប៉ុន្តែសំឡេងគឺប្រឡំយ៉ាងនេះបាទណាបងសុំប្រាប់ទៅនឹងបាទហើយហាមខឹងណាអត់អីនេះជាសមត្ថភាពរបស់យើងបាទប្អូនគាត់ធ្វើឡើងតែប្រាំងគឺរលូនជាងហើយល្អជាងណាផ្អែមជាងប្អូននៅស្ទើកតុយតិចតិចអាកន្លែងខ្លះលើកដាក់អត់ស្ូវផ្អែមណាបាទហើយកតុយទៅចុងក្រោយមិញតិចគឺប្អូនឡើងសំឡេងទៅរៀងនៅស្ទើឡើងកតុយតិចដែរណាចំណុចខ្វះខាតប្អូនឡើងហ្នឹងហើយចំណុចខ្វះខាតស៊ីណាតវិញគឺមិនតិចដែរកតុយហ្នឹងគឺរៀងចង់អក់ស្ើមួយភ្លេងតិចដែរណាបាទបាទណាអញ្ចឹងប្រឹងប្រែងបន្តទៀតបាទសូមសោកស្ដាយចំពោះបងប្អូនដែរណាអរគុណអរគុណអរគុណកំខឹងណាបាទកំខឹងបាទអរគុណបាទបាទសូមក្រេនមូនប្រូដាក់សិនបាទសូមរីដេដូតទៅបាទកត់ទីសង្សារក្រុមអំផងហើយបងសនុំខែកត់ទីបងសនុំខែកត់ទីសង្សារក្រុមអំផងហើយបងសនុំខែកត់ទីអោណាក្រេកឈរក្រេកឈរមករត់សង្សារក្រុមអំផងហើយឡើងជិះរត់ទេសលីអូនណាស្លៀកគ្នាឲ្យយកស៊ីដែងសង្សារក្រុមមិនផងហើយវាអើទីឯថ្មីអូនណាស្លៀកគ្នាឲ្យយកស៊ីដែងសង្សារក្រុមមិនផងហើយវាអើទីឯថ្មីអូនណានឹងជា
វស៊ីដែងសង្សារក្រុមបងផងហើយវាអោទីអាយថ្មីអូនណាទីធៀងអោយស៊ីដែងសង្សារក្រុមបងផងហើយវាអោទីអាយថ្មីអូនណាឡើងជឿឡើងជារត់ទេសលីសង្សារក្រុមបងផងហើយលើកលែងគុំកត់ថ្នRo te salay, song sa ka mon mong ai, nuoc le bon ca than. Ao na truc kia on lam ta ke ten, song sa ka mon mong ai, song phut chong ca ban. Ao na truc kia on lam ta ke ten, song sa ka mon mong ai, song phut chong ca banបងកត់ទៅសងសាក្រុមមកងហើយជាមួយនឹងក្រុមគូអូនណាទៅលេងលេងបងកត់ទៅសងសាក្រុមមកងហើយជាមួយនឹងក្រុមគូបាទយើងរៀបបានជាមួយនឹងតារាចម្រៀងមានបេក្ខជនបេក្ខនារីដែលខាងផលិតកម្មទ្រីមូនបាទគឺមិនមែនខ្ញុំបាទមិនមែនជាការសម្រេចចិត្តរបស់ខ្ញុំបាទតែម្នាក់ឯងឬមួយក៏ជាការសម្រេចចិត្តរបស់លោកមាសនីតឯងឬមួយក៏ខាងណាទីបាទគឺជាការពិភាក្សារបស់ក្រុមការងាររួមជាមួយនឹងគណៈកម្មការនៃការប្រឡងចម្រៀងនៃផលិតកម្មទ្រីមូននៅក្នុងថ្ងៃនេះបន្តតែម្ដងគឺយើងជ្រើសបានជាមួយតារាចម្រៀងប្រុសស្រីចំនួនរហូតដល់ទៅ8រូបបាទដូច្នេះបាទបើសិនជាបានលើឈ្មោះហើយបាទគឺសូមអញ្ជើញឡើងមកខាងលើនេះដើម្បីបាទបង្ហាញខ្លួនក៏ដូចជាស្ដាប់នៅលទ្ធផលព្រោះថានៅក្នុងចំណោមអ្នក8អ្នកនេះបាទគឺមានម្នាក់ដែលជាម្ចាស់ពានរង្វាន់ដែលជាម្ចាស់ពានក្នុងនេះដែលជាទទួលបាទជាតារាចម្រៀងទទួលបានពានរង្វាន់នៅក្នុងការប្រឡងចម្រៀងរបស់ផលិតកម្មក្រីមុននៅក្នុងនាទីនេះបាទមួយកំពុងគ្រប់អញ្ជើញបាទដឹងហើយតែគាត់ឌីកំសាន្តបីនាងក៏ទៅញឿចောက်ទៅគ្រប់អញ្ជើញលោកខ្ញុំបាយធ្លាយណេស៊ីណាបាទសូមគ្រប់អញ្ជើញបាទទីពីរសូមគ្រប់អញ្ជើញបេក្ខនារីសែនសាក់សុមាមតីបាទសូមគ្រប់អញ្ជើញបាទហៅឲ្យហៅឲ្យណាគេខ្ញុំគាត់ចូលវល់ទី3សូមគ្រប់អញ្ជើញបេក្ខជនដែលមានឈ្មោះថាហៅស្រីចាន់ដារ៉ាបាទសូមគ្រប់អញ្ជើញបាទសូមគ្រប់អញ្ជើញកញ្ញាអឿនលក្ខណាបាទសូមគ្រប់អញ្ជើញបាទប
ាទី5ទៅសុខគ្រប់ជើងបាក់ជុនយងសំណាំដល់សុខគ្រប់ជើងបាទសូមគ្រប់អញ្ជើញបាទអត់ដែរប៉ងឯហ្នឹងបាយកជនហេចេញ logo មកហេយោមកសូមគ្រប់អញ្ជើញបាទទី7គឺសូមគ្រប់អញ្ជើញបាយកជនហើយនៅរាវត្តជាបាទសូមគ្រប់អញ្ជើញបាទប្រាំបីគឺសូមគ្រប់អញ្ជើញបេក្ខជនមួយកបៃខណ្ឌនីបាទបេក្ខជនបេក្ខជនខាងស្រីគេពេកថាស្រីខាងប្រុសគេស្រីថាប្រុសអញ្ចឹងណាបាទបេក្ខជនបាទសូមគ្រប់អញ្ជើញមីស្ទ័ររ៉ូបឺបាទសូមគ្រប់អញ្ជើញបាទសូមអរគុណដល់សូមជម្រាបជូនដល់លោកស្រីនិងកញ្ញាបេក្ខជនបេក្ខនារីទាំងអស់សម្រាប់ការប្រឡងចម្រៀងតាំងពីដើមរហូតដល់វគ្គបញ្ចប់នេះបាទគឺយើងជ្រើសរើសបានតារាចម្រៀងបាទផ្នែកនារីនិងផ្នែកបុរសបានចំនួន8រូបបានន័យថាអ្នក8រូបនេះបាទគឺនឹងបានចូលជាតារាចម្រៀងកុងត្រានៅក្នុងផលិតកម្មក្រីមមូនទាំង8អ្នកបាទដោយឡែកអ្នកទាំង8បាទគឺមានម្នាក់ដែលជាម្ចាស់ពានរង្វាន់ដែលទទួលបានទឹកប្រាក់និងពានរង្វាន់នៃការប្រឡងចម្រៀងរបស់ផលិតកម្មក្រីមូននៅក្នុងរាជធានីនេះបាទចង់ដឹងថាម្ចាស់ពានជាណាទេម្ចាស់ពានរបស់ការប្រឡងចម្រៀងផលិតកម្មក្រីមូនបានទៅលើបានទៅលើសូមប្រកាសទូរនីតិលោកមេសានីបាសេតូទីអាយ៉ាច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 ាតែត្រូវបង្ខំចិត្តងើបទាំងព្រឹកមកទៀតមានទេមានទេបាទគឺលំបាកជំនឹងថាលំបាកបន្តែគាត់ព្យាយាមបានសម្រេចមានន័យថាគឺជាកម្លាំងចិត្តដ៏អស្ចារ្យរបស់គាត់ហើយតែគាត់ព្យាយាមធ្វើបានសម្រេចណាហើយអឺពេលនេះអឺខ្ញុំសូមប្រកាសពានមុនឬក៏មិនពានពានមុនពានមុនប្រកាសពានមុនខ្ញុំមកទេខ្ញុំធ្លាប់បានតែលេខ2ចាំបានលេខ1អីគេហ្នឹងអើយត្រូវដាក់កែហ្នឹងអើយត្រូវដាក់កែអើយត្រូវដាក់កែវាញោមញោមបាទញោមក្បាលពោះជឿអើយនេះក្រោមខាងលើបាទចាក់កណាលើសុខលើខ្ញុំថារោខោសអូអូដល់បងប្រុសរោមិនចូលរោលើកពៀនអ្នកណាគេបាទអ្នកណាគេគេរោគេរោគេរោ
ខេរ៉ូចំអឺនទៅណាឯងនេះអឺនចែកគ្នាមកទៅអីអត់កើតទេបាទសូមអបអរដល់បងប្រុសអឺខេរ៉ូណិតស៊ីណាបាទអរគុណបាទអរគុណបាទមើលជាក់ដៃមួយអ្នកគ្នាមួយមកបាទបាទអរគុណលោកទីណាបាទគាត់ស័ក្តិសមបាទដោយសារតែខ្ញុំស្ដាប់ពីលើតាំងពីប្រឡងដំបូងដល់ឥឡូវបាទគឺចំណុចពិសេសរបស់គាត់គឺគាត់ជ្រៀងបានគ្រប់លក្ខណៈគាត់ណាអឺបងប្អូនខ្លះគាត់ជ្រៀងបានតែមួយស្ទាយគាត់ខ្លះជុំឡើងដល់ពេលអីជ្រៀងព្រោះមិនគេនៅខ្ញុំមិនជាប់ប៉ុន្តែដោយសារតែគណៈកម្មការគេស្ទុំមើលតាំងពីក្បាលដំបូងមករហូតតាំងពីប្រឡងវគ្គដំបូងមករហូតណាបើមិនចេះតែឲ្យណាបាទពាក់ខ្លះគឺដូចសំបន្ទុកទុកចឹងបាទពាក់ខ្លះទៅគាត់ច្រៀងស្ទើរអឺបទរបៀបស្ទើរស្ទើរនេះតិចបទរបៀបបុរាណគាត់ល្អនេះតិចតែស្ទើរនេះតិចណាមិនងាយចេះតែឲ្យពៀននេះបាទដោយសារតែគាត់គឺខ្ញុំចំណាំមើលគឺគាត់ល្អតាំងពីបទដំបូងមកតាំងពីបទរបៀបយុវវ័យបាទបទរបៀបខ្មែរយើងណាហើយគាត់អត់មានកំហុសទេបាទពីដើមរហូតគឺអត់មានកំហុសសោះតែម្ដងគឺគាត់ច្រៀងបានល្អរហូតតែគេជន់ខ្លះទៅមកវគ្គទៅមកល្អវគ្គហ្នឹងបាទអ្នកខ្លះដឹងខ្លួនហើយបាទទៅមកល្អវគ្គហ្នឹងតែពេកគេជន់នឹងពេកខាងនារីខ្ញុំដឹងអ្នកណាមានខ្លួនអ្នកណាមានខ្លួនលោកញញឹមញញឹមតើបាទសុំកាត់លោកសេរីបន្តិចតើខាងនេះលោកពូគាត់អត់ទាន់អស់ចិត្តបាទតើប្រទេសយើងឲ្យបន្ទូបាក់គេគូផ្សំជាមួយនឹងអតចរិតជាមួយនឹងការក្រុងការងារផងដែរបាទគេជាមួយនឹងក្រុងការងារយើងពិភាក្សាថាតើការតំណាក់តំណងរបស់គាត់បាទគេជាមួយនឹងក្រុងការងារគាត់ចេះគ្រប់ពីវិញ្ញាគាត់ចេះបាទស្ដាប់ការណែនាំរបស់ក្រុងការងារដូចជាអ្នកដឹកនាំផ្នែកកម្មវិធីប្រឡងជំនាញក្នុងថ្ងៃនេះតើគាត់មានស្រួលធ្វើការជាមួយគាត់អត់ទេបើសិនជាអ្នកនោះបាទគាត់មានសមត្ថភាពល្អហើយប៉ុន្តែពិបាកធ្វើការជាមួយគាត់ដូច្នេះយើងក៏មិនឲ្យបន្ទុកគាត់ជាប់ជាម្ចាស់ពីដូចគ្នាបាទដូច្នេះបាទប្រហែលជាអស់ចំណល់ហើយជើងអត់មានអ្នកណាអង្គសពុនចិត្តតវ៉ាអីទេណោះបាទព្រោះថាយើងឲ្យបន្ទុកទៅលើបាទអតចរិតនិងសំលេងបាទកាយវិការនិងសមត្ថភាពជាពិសេសបាទគូផ្សំជាមួយនឹងរូបសម្បត្តិផងដែរបាទដូច្នេះសូមតែដៃអបអរសាទរដល់ម្ចាស់ពីណាបាទខ្លះខ្លះមួយទៀតបាទអរគុណបាទបាទអរមកសុបាយចិត្តមួយបងប្អូនគេឡំបាទសម្រាប់អ្នកដែលទាំង7រូបទៀតក៏មានបាទពញាបណ្ឌបត្តិបញ្ជាក់ពីព្រឹត្តិការណ៍ក្រីមូលថាបងប្អូនទាំងអស់គ្នាបាទក៏នៅទទួលខ្លាចទៅជាតារាចម្រៀងប្រចាំនៅព្រឹត្តិការណ៍ក្រីមូលដូចគ្នាបាទបាទហើយក្នុងនាមខ្ញុំបាទសូមជំនួសឲ្យមកឲ្យព្រឹត្តិការណ៍ក្រីមូលបាទសូមថ្លែងអំណរគុណដល់បេក្ខជននិងបេក្ខនារីរបស់យើងដែលខំប្រឹងតស៊ូបាទចំណាយពេលវេលានឹងថវិកាដ៏មានតម្លៃរបស់បងប្អូនហើយចូលរួមកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ពេលនេះកម្មវិធីរបស់យើងចប់ហើយបាទហើយក៏សូមអរគុណនឹងជួយពោបងប្អូនទាំងអស់គ្នាមានសុខភាពល្អបាទបញ្ញាឆ្លៀសវៃនឹងរកស៊ីទទួលទានមានបានបាទគ្នាបាទថ្ងៃក្រោយយើងមានឱកាសយើងនឹងធ្វើការរួមបាទមកមានការងារផ្សេងៗជាមួយគ្នាទៀតបាទបាទយើងធ្វើការជាមួយគ្នាបន្តទៀត
ក៏ប៉ុន្តែនៅក្នុងឱកាសនេះម្ចាស់ពានរបស់យើងបានទទួលពានហើយនៅមានរង្វាន់មួយទៀតបាទឃើញថាថ្ងៃនេះហានីរបស់គាត់មានកាដូជូនគាត់ផងដែរសូមអញ្ជើញបាទថ្ងៃនេះលៀបចូលតែម្ដងខ្ញុំបានផងដែរបងខំថ្ងៃហ្នឹងបាទអរគុណបងសលីបងចូលតាមសុំគុំដល់បងបងសលីបងលេងណាស់បាទបានបានលេងព្រេងដល់ខ្ញុំបាទបាទមកមកដាក់ដាក់នោះឡើងវិញវិតាបែរឲ្យគាត់ចូលដាក់វិញយើងតែទៅខំនេះជាផ្លាជាផ្លាផ្លាជាចាប់យកអស់លេងខ្សែមកមានម៉ាក់នឹងចាប់យកដល់កាន់មកខាងលើដៃគេលើកឡើងលើរួចលើដៃមកខាងទៀតដៃនោះឆ្កងហ្នឹងគឺមកនេះយកទៅគ្រីមមួយខាត់ព្រោះហ្នឹងបងតាមីក៏ទៅទៀតចាប់ទៀតWe'll be right back.
Green Moon Production.